ដង្ការពិតហើយមូលហេតុដែលប្រឌិតរឿងចាប់ជំរិតព្រោះតែចង់ស្អាតហួសពីលទ្ធភាពខេត្តកំពង់ស្ពឺក្មេងស្រីគង់សុកណេងសារភាពថាដោយសារតែជំពាក់លុយគេ$200ថ្លៃទិញគ្រឿងក្រអូបហើយគ្មានលុយសងគេទើបនាងខ្ញុំប្រឌិតរឿងដើម្បីបានប្រាក់សងគេក្រោយពីកម្លាំងជំនាញផែនការងារសន្តិសុខនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺទម្លាយការពិតនោះគឺឃើញក្មេងស្រីបង្កដែលប្រើគណនី Facebook ឈ្មោះDali NHENG បានបង្ហោះសារសុំទោសនិងសារភាពកំហុសចំពោះអ្វីដែលខ្លួនបានធ្វើនាងខ្ញុំឈ្មោះគង់សុកណេងអាយុ17ឆ្នាំរស់នៅភូមិថ្មីឃុំតាំងក្រូចស្រុកសំរោងទងខេត្តកំពង់ស្ពឺកាលពីថ្ងៃទី10ខែមីនាឆ្នាំ2025វេលាម៉ោង5:30នាទីព្រឹកនាងខ្ញុំបានជិះម៉ូតូចេញពីផ្ទះនិងប្រឌិតរឿងកុហកបងប្អូនម្ដាយពូមីងថាមានគេចាប់ជំរិតយកលុយនាងខ្ញុំយកទៅចងឃុំខ្លួននៅក្នុងព្រៃមិនស្គាល់ទីតាំងប៉ុន្តែវាមិនមែនជាការពិតនោះទេដោយសារតែខ្ញុំជំពាក់លុយគេ$200ថ្លៃទិញគ្រឿងក្រអូបហើយគ្មានលុយសងគេទើបនាងខ្ញុំប្រឌិតរឿងដើម្បីបានប្រាក់សងគេនាងខ្ញុំសុំទោសជាសាធារណៈដែលនាងខ្ញុំបានប្រព្រឹត្តអំពើបែបនេះនាងខ្ញុំសូមសន្យាថានឹងឈប់ប្រព្រឹត្តជាលើកទី2ទៀតហើយព្រោះជាអំពើប៉ះពាល់ដល់សន្តិសុខសង្គមជាតិសូមបងប្អូនអ្នកលេងបណ្ដាញសង្គម Facebook ទាំងអស់កុំយកតម្រាប់តាមនាងខ្ញុំសូមអរគុណ